នៅក្នុងប្រទេសកំពុងអភិវឌ្ឍដោយសារអរិយប័ត្រនៃការរស់នៅរួមនឹងបរិស្ថានជុំវិញខ្លួនផងស្ថានភាពសុខភាពមនុស្សបាននឹងកំពុងប្រឈមនឹងការយាយីនៃជំងឺមួយចំនួនតើនោះជាជំងឺអ្វីខ្លះហើយគួរការពារនិងព្យាបាលដោយវិធីណាគ្រូពេទ្យជំនាញបានឲ្យដឹងថាដោយសារការរស់នៅក្នុងបរិស្ថានមិនល្អនិងការទទួលទានចំណីអាហារមិនបានត្រឹមត្រូវធ្វើឲ្យមនុស្សងាយនឹងកើតនូវជំងឺជាច្រើនដែលក្នុងនោះជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនិងសាច់ដុះក្នុងខួរក្បាលជាបញ្ហាគួរឲ្យបារម្ភ I think that because of the environment in the pathian ខ្ញុំគិតថាវាបណ្ដាលមកពីបរិស្ថានដែលអ្នកជំងឺរស់នៅពីព្រោះពួកគេបរិភោគអាហារឆ្អិនស្រាប់និងអាហារមិនល្អជាច្រើនទៀតអ្នកតែងតែឃើញថានៅពេលក្មេងៗនៅហាងនានាពួកគេតែងតែបរិភោគអាហារមិនល្អដែលអាហារទាំងនោះមានជាតិប្រេងនិងជាតិខ្លាញ់ជាច្រើនដែលអាចបង្កឲ្យមានជំងឺផ្សេងផ្សេងឧទាហរណ៍ជំងឺលើសឈាមទឹកនោមផ្អែមនិងជំងឺដទៃទៀតមូលហេតុផ្សេងទៀតគឺកសិកម្មដែលខុសប្លែកពីអតីតកាលដោយប្រើគីមីដូច្នេះនៅពេលបរិភោគអាហារដែលមានជាតិគីមីទាំងនោះអ្នកជំងឺនឹងវិវត្តពីជំងឺប៉ះទង្គិចផ្លូវចិត្តជាជំងឺសាច់ដុះក្នុងខួរក្បាលចំពោះជំងឺទី2ដែលកើតឡើងអស់រយៈពេល40ឆ្នាំមកហើយនោះគឺជំងឺដាច់សរសៃឈាមខួរក្បាលជំងឺដាច់សរសៃឈាមខួរក្បាលតាក់ទងទៅនឹងជំងឺជាមូលដ្ឋានដែលមិនអាចព្យាបាលបានប៉ុន្តែអាចការពារបានដូច្នេះអ្នកអាចធ្វើការហាត់ប្រាណនិងសម្រាកនៅពេល stress you can use any free time for relax តាក់ទងនឹងរបបអាហារអរិយប័ត្រនៃការរស់នៅមិនសមស្របនេះផងដែរក៏ជាហេតុបណ្ដាលឲ្យបុគ្គលម្នាក់អាចមានករណីធាត់លើសទម្ងន់កើតឡើងដែលនេះគឺអាចប្រឈមនឹងជំងឺដែលពាក់ព័ន្ធនឹងឆ្អឹងខ្នង Control your weight Always keep your weight in normal Don't be fat ត្រូវគ្រប់គ្រងទម្ងន់ឲ្យដូចធម្មតាកុំឲ្យធាត់ពេកនិងកុំឲ្យឡើងគីឡូពេកវិធីសាស្ត្រនេះអាចជួយឲ្យឆ្អឹងខ្នងមានសុខភាពល្អបើអ្នកឈឺឆ្អឹងខ្នងជារៀងរាល់ថ្ងៃអ្នកគួរទៅជួបពិគ្រោះជាមួយគ្រូពេទ្យដើម្បីដឹងថាអ្នកមានបញ្ហាអ្វីឲ្យពិតប្រាកដសាច់ដុំខ្នងជាសារៈសំខាន់ណាស់សម្រាប់ការងាររបស់អ្នកនេះជាវិធានការដ៏ល្អនៅក្នុងមន្ទីរពេទ្យរបស់យើងខ្ញុំអាចនិយាយថាយើងមានឧបករណ៍សម្ភារៈបច្ចេកវិទ្យាទំនើបទំនើបជាច្រើនបើប្រៀបធៀបទៅនឹងសហរដ្ឋអាមេរិកនិងតំបន់អឺរ៉ុបប៉ុន្តែយើងមិនប្រើគ្រប់សម្ភារៈបច្ចេកវិទ្យាចំពោះអ្នកជំងឺទាំងអស់នោះទេគឺវិជ្ជបណ្ឌិតជាអ្នកជ្រើសរើសនៅបច្ចេកវិទ្យាដ៏ល្អបំផុតសម្រាប់អ្នកជំងឺ The doctor will select the best one for the patient ក្រៅពីឆ្អឹងខ្នងស្ថានភាពជំងឺពាក់ព័ន្ធនឹងឆ្អឹងផ្សេងទៀតក៏ត្រូវបានគ្រូពេទ្យជំនាញឲ្យដឹងថាបានជួបប្រទះញឹកញាប់ករណីដូចជាបញ្ហាគ្រោះថ្នាក់ផ្សេងផ្សេងដែលប៉ះពាល់ដល់ឆ្អឹងនិងផលប៉ះពាល់ដល់ការលេងកីឡានិងបណ្ដាពីបញ្ហាផ្សេងទៀតនឹងស្ថានភាពជំងឺមួយប្រភេទទៀតនោះគឺស្ថានភាពមិនប្រក្រតីនៃឆ្អឹង The food and ankle doctor I can treat the leg and the food problem ខ្ញុំជាវេជ្ជបណ្ឌិតផ្នែកជើងដូច្នេះខ្ញុំអាចព្យាបាលជំងឺកជើង
និងបញ្ហាផ្សេងៗដែលពាក់ព័ន្ធនឹងជើងយើងមានវិជ្ជាបណ្ឌិតផ្នែកកីឡាដែលអាចព្យាបាលកីឡាករនិងកីឡាការិនីយើងក៏មានវិជ្ជាបណ្ឌិតផ្នែកគ្រោះថ្នាក់ចរាចរណ៍សម្រាប់ព្យាបាលអ្នកបាក់ឆ្អឹងយើងមានបច្ចេកទេសនឹងការបណ្ដុះបណ្ដាលដើម្បីជួយអ្នកជំងឺទាំងនោះយើងមានវិជ្ជាបណ្ឌិតផ្នែកជំងឺមិនប្រក្រតីដូចជាមហារីកដោះសាច់ក្នុងខួរក្បាលជាដើមដូចនេះហើយទើបយើងត្រូវធ្វើការជាក្រុមជាពិសេសផ្នែកឆ្អឹងគឺយើងត្រូវធ្វើការជាមួយក្រុមទាំងមូលពីព្រោះយើងត្រូវសម្រេចចិត្តថាតើការព្យាបាលមួយដែលល្អសម្រាប់អ្នកជំងឺ We have the orthotic department who can decide that for the custom shoe for you.នឹងឆ្អឹងនេះដែរគ្រូពេទ្យជំនាញក៏បានឲ្យដឹងផងដែរថាភាគច្រើនមនុស្សចាស់និងអ្នកជំងឺមួយចំនួនមានបញ្ហាសន្លាក់និងឈឺជង្គង់ដែលឆ្អឹងសន្លាក់នោះมันអាចធ្វើចលនាដោយធម្មតាបានដែលធ្វើឲ្យជាប់គាំងនិងมันអាចធ្វើការផ្លាស់ទីបានបញ្ហានេះធ្វើឲ្យមានការថយចុះនៃសកម្មភាពនានារបស់អ្នកជំងឺក្នុងជីវភាពរស់នៅប្រចាំថ្ងៃ If the joint is worse we can change and leaveបើសិនជាសន្លាក់កាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅយើងនឹងផ្លាស់ប្ដូរឆ្អឹងសន្លាក់ហើយដាក់ឆ្អឹងសន្លាក់ថ្មីវិញចូលទៅក្នុងជង្គង់ឬត្រគាកដើម្បីឲ្យពួកគេមានដំណើរការធម្មតាវិញយើងមានកុំព្យូទ័រនៅពេលធ្វើការវះកាត់ដែលអាចជួយគ្រូពេទ្យដាក់សន្លាក់ចូលទៅវិញឲ្យដូចទីតាំងឆ្អឹងដើមវិញវាមានន័យថានៅពេលដែលយើងអាចដាក់ឆ្អឹងឲ្យត្រូវទីតាំងដើមរបស់វាវិញអ្នកជំងឺនឹងមានអារម្មណ៍ថាជង្គង់របស់គាត់អាចធ្វើចលនាបត់បែនបាននៅពេលនោះគាត់នឹងមានអារម្មណ៍ធម្មតានិងកាន់តែប្រសើរមានន័យថាគុណភាពជីវិតរបស់គេនឹងវិលត្រឡប់មកដូចដើមនិងកាន់តែមានការរីកចម្រើនWhen pattern feeling natural, he can move or she can move after that better. បញ្ហាប្រព័ន្ធរំលាយអាហារដែលអ្នកជំងឺតែងជួបប្រទះមានដូចជាឈឺក្រពះដំបៅក្រពះនិងមេរោគក្នុងក្រពះជាទូទៅបញ្ហាទាំងនេះបង្កឡើងដោយការប្រើថ្នាំមិនបានត្រឹមត្រូវដូចជាថ្នាំបំបាត់ការឈឺចាប់ជាដើមគ្រូពេទ្យជំនាញក៏បានឲ្យដឹងដែរថាក្រៅពីនេះអរិយាប័ត្រនៃការទទួលទាននិងរបបអាហារក៏ជាមូលហេតុនៃជំងឺទាំងនេះផងដែរ Some problem it cause from our behavior បញ្ហាខ្លះក៏អាចបណ្ដាលមកពីអាកប្បកិរិយារបស់មនុស្សនិងប្រភេទអាហារដែលយើងបរិភោគប្រសិនបើអ្នកជំងឺញ៉ាំអាហារច្រើនក្នុងពេលតែមួយដូចជាផឹកកាហ្វេតែនិងញ៉ាំអាហារជាច្រើនមុនពេលចូលគេងអាកប្បកិរិយាទាំងនេះគឺប៉ះពាល់យ៉ាងខ្លាំងទៅលើប្រព័ន្ធរំលាយអាហារ80ទៅ 90% អ្នកជំងឺអាចជាសះស្បើយបន្ទាប់ពីទទួលការព្យាបាលវាអាស្រ័យលើមូលហេតុដែលបង្កឲ្យមានបញ្ហាប្រព័ន្ធរំលាយអាហារជំងឺដំបៅក្រពះដែលបង្កឡើងដោយបាក់តេរី Helicobacter វាជាបាក់តេរីដែលតែងបង្កឲ្យមានជំងឺក្រពះក្នុងក្រពះប្រសិនបើយើងអាចព្យាបាលបាក់តេរីនេះបាននោះអ្នកជំងឺអាចជាសះស្បើយពីជំងឺនេះប៉ុន្តែប្រភេទជំងឺខ្លះក៏អាស្រ័យទៅលើអាកប្បកិរិយារបស់អ្នកជំងឺដែរដូចជា
ជំងឺក្រពះជាដើមប្រសិនបើអ្នកជំងឺអាចផ្លាស់ប្ដូរអាកប្បកិរិយាដើម្បីកាត់បន្ថយរោគសញ្ញារោគសញ្ញានោះនឹងបាត់ទៅវិញប្រសិនបើអ្នកជំងឺនៅតែធ្វើធម្មតាដូចជាផឹកកាហ្វេច្រើនផឹកតែច្រើនពិសាជាតិស្រវឹងច្រើននិងបរិភោគអាហារច្រើននោះរោគសញ្ញានឹងមានជារៀងរហូតជំងឺបេះដូងដែលគ្រូពេទ្យជួបប្រទេសច្រើនក្នុងការងារភាគច្រើនមានជំងឺលើសឈាមគាំងបេះដូងនោះមានន័យថាអ្នកជំងឺមានអាការៈឈឺទ្រូងនិងតឹងទ្រូង This patient come up អ្នកជំងឺនេះមានអាការៈឈឺទ្រូងដូច្នេះជាដំបូងយើងពិនិត្យលើចង្វាក់បេះដូងដែលអាចប្រាប់យើងថាមានអ្វីកើតឡើងចំពោះគាត់យើងអាចធ្វើការព្យាបាលតាមបែបលំហាត់ប្រាណការធ្វើអេកូដើម្បីធ្វើការត្រួតពិនិត្យមុខងារបេះដូងប្រសិនបើយើងមិនទទួលបានលទ្ធផលនៅពេលនោះទេយើងនឹងធ្វើ CT scan KIM និងការធ្វើអេកូបេះដូងយើងនឹងធ្វើការចោះបេះដូងដោយប្រើ cardiac balloon ឬធ្វើការវះកាត់បេះដូងតែម្ដងស្ថានភាពជំងឺនីមួយៗមានដំណាក់កាលនៃការព្យាបាលផ្សេងៗគ្នាដំណាក់កាលព្យាបាលដោយការវះកាត់ត្រូវបានគ្រូពេទ្យជំនាញឲ្យដឹងថាជាដំណាក់កាលយ៉ាងសំខាន់ដើម្បីជួយអ្នកជំងឺក្នុងស្ថានភាពជាក់ស្ដែងប្រសិនបើអ្នកជំងឺត្រូវការវះកាត់ជាបន្ទាន់ជាពិសេសជំងឺមហារីកយើងត្រូវធ្វើការវះកាត់ជាបន្ទាន់បើមិនដូច្នោះទេវានឹងឆ្លងរីករាលដាលពេញរាងកាយហើយវាមិនល្អទេបើវាកើតឡើងមែននោះយើងមានវិធីសាស្ត្រជាច្រើនក្នុងការវះកាត់ដោយប្រើរយៈពេលខ្លីភាគច្រើនយើងប្រើបច្ចេកវិទ្យាថ្មីដែលយើងហៅថាការវះកាត់រហ័សដោយចោះរន្ធតូចមួយដើម្បីដាក់ឧបករណ៍ចូលទៅក្នុងពោះនិងដាក់ឧបករណ៍កាមេរ៉ាតូចមួយនៅក្នុងរន្ធនោះប៉ុន្តែពីការវះកាត់រួចអ្នកជំងឺគ្មានការឈឺចាប់ទេពួកគេអាចត្រឡប់ទៅផ្ទះវិញបន្ទាប់ពីការស្នាក់នៅមន្ទីរពេទ្យអស់រយៈពេល2ឬ3ថ្ងៃពាក់ព័ន្ធនឹងប្រព័ន្ធតម្រងនោមតើស្ថានភាពជំងឺអ្វីខ្លះដែលកើតមានឡើងច្រើន About the urology system problem we deal with the stone in the ពាក់ព័ន្ធទៅនឹងបញ្ហាប្រព័ន្ធតម្រងនោមគ្រោះក្នុងតម្រងនោមបំពង់ទឹកនោមផ្លោកនោមនិងក្រពេញប្រូស្តាតហើយនឹងការឆ្លងមេរោគនិងការរលាកប្រព័ន្ធតម្រងនោមជាដើមសាច់ដុះក្នុងតម្រងនោមមហារីកតម្រងនោមនិងចុងក្រោយគឺក្រពេញប្រូស្តាតមួយទៀតគឺមុខងារផ្លូវភេទរបស់បុរសមានន័យថាអសមត្ថភាពផ្លូវភេទចំពោះការព្យាបាលបញ្ហាមុខងារផ្លូវភេទរបស់បុរសដែលហៅថាជំងឺអសមត្ថភាពផ្លូវភេទយើងមានការព្យាបាលដោយប្រើថ្នាំនិងការវះកាត់ដោយប្រើបច្ចេកវិទ្យាទំនើបមានន័យថាយើងប្រើរលកឆក់ដែលមានអង្តង់ស៊ីតេកម្រិតទាបដើម្បីឲ្យលឹងមានជីវិតវិញមានន័យថាយើងប្រើរលកឆក់ដើម្បីរំញោចជាលិកាស្ពូតរបស់លឹងឲ្យរស់ឡើងវិញ
វិធីនេះគឺល្អប្រសើរចំពោះអ្នកជំងឺដែលពុំអាចព្យាបាលដោយប្រើថ្នាំបានជំងឺនេះអាចបណ្ដាលមកពីភាពជរានិងជំងឺជាមូលដ្ឋានដូចជាលើសឈាមទឹកនោមផ្អែមនិងជំងឺផ្សេងៗបុរសភាគច្រើនកើតជំងឺនេះនៅពេលពួកគេមានអាយុចាប់ពី45ឆ្នាំឡើងទៅចំពោះមនុស្សវ័យក្មេងបញ្ហានេះបណ្ដាលមកពីជំងឺសតិអារម្មណ៍ដូចជា stress និងជំងឺផ្លូវចិត្តជាដើមដូច្នេះនៅពេលអ្នកជំងឺមកជួបយើងនឹងពិនិត្យទៅលើមុខងារអរម៉ូនប្រសិនបើលទ្ធផលគឺធម្មតានោះយើងនឹងព្យាបាលតាមវិធីសាស្ត្រចិត្តសាស្ត្រ function and hormone first if there is normal of the result we will treat with the kind of the psychogenic treatmentចំពោះស្ថានភាពសុខភាពស្ត្រីក៏ត្រូវបានអ្នកជំនាញឲ្យដឹងថាមានបញ្ហាប្រឈមច្រើនដែរ In our center the most common problem that the women was coming to see us was separated in the two ways the first one it is gynecological problem the most common បញ្ហាជាទូទៅដែលស្ត្រីជាច្រើនមកជួបយើងគឺត្រូវបានបែងចែកជាពីរទីមួយគឺរោគស្ត្រីនិងមួយទៀតគឺការរដូវមិនទៀងបញ្ហាមួយទៀតគឺបញ្ហាអរូបីដែលពាក់ព័ន្ធទៅនឹងការមានផ្ទៃពោះមានមូលហេតុជាច្រើនដែលបង្កឲ្យមានរដូវមិនទៀងក្នុងបញ្ហារោគស្ត្រីឧទាហរណ៍មានដូចជាសាច់ដុះក្នុងស្បូនដែលយើងហៅថាគីក្នុងស្បូនមួយវិញទៀតគឺភាពមិនប្រក្រតីនៃអវលជាធម្មតានៅក្នុងបញ្ហារោគស្ត្រីបច្ចេកទេសដែលល្បីល្បាញជាងគេគឺការវះកាត់ដោយប្រើឧបករណ៍ឆ្លុះក្នុងពោះចំពោះជំងឺមានសាច់នៅក្នុងស្បូនការមករដូវមិនទៀងនិងភាពមិនប្រក្រតីនៃអវលក៏យើងប្រើឧបករណ៍ដែលមានបច្ចេកវិទ្យាទំនើប 3D ដែលមានលក្ខណៈច្បាស់លាស់ជាងមុននិងធ្វើឲ្យការវះកាត់មានប្រសិទ្ធភាពជាងមុនLaparoscopic surgery that was improving the accuracy and the precision of the surgery that leads to the better result of the operation. កង្វះលទ្ធភាពនៃការបង្កកំណើតរវាងស្ត្រីនិងបុរសគឺជាបញ្ហាមួយដែលភាគីទាំងពីរអាចជាអ្នកបង្កស្មើគ្នាបញ្ហានេះគ្រូពេទ្យឯកទេសបានឲ្យដឹងថាចំពោះបុរសគឺមានបញ្ហាមេជីវិតមិនប្រក្រតីប៉ុន្តែអរម៉ូនរបស់គេមានលក្ខណៈធម្មតាការផលិតមេជីវិតឈ្មោលក៏ល្អប៉ុន្តែពួកគេនៅតែមិនអាចមានផ្ទៃពោះបានចំពោះស្ត្រីវិញត្រូវធ្វើការពិនិត្យតាមដានច្រើនជាងបុរសដូចជាស្បូនធម្មតាមេជីវិតញីក៏ធម្មតាគ្រប់សរីរាង្គទាំងអស់ដំណើរការធម្មតាបំពង់មេជីវិតញីក៏ធម្មតាយ៉ាងណាក៏ដោយអាយុនិងវ័យក៏អាចប៉ះពាល់ដល់ការបង្កកំណើតផងដែរ Issue right now maybe they get marriedប្រហែលមកពីពួកគេរៀបការនៅវ័យចាស់ពេកនោះមុខងារបង្កកំណើតកាន់តែគឺយើងមិនអាចផ្លាស់ប្ដូរអាយុកាលបានទេវាអាស្រ័យទៅលើវិធីសាស្ត្រនៃបច្ចេកវិទ្យាមានលក្ខណៈស្រដៀងគ្នាជាច្រើននឹងធម្មជាតិដោយប្រើប្រព័ន្ធ IUI ដោយការចាក់បញ្ចូលមេជីវិតឈ្មោះទៅក្នុងស្បូនរបស់ស្ត្រីវិធីសាស្ត្រនេះទទួលបានភាពជោគជ័យមិនច្រើនណាស់ណាទេគឺប្រហែល10ទៅ15%ប៉ុន្តែបើប្រើវិធីសាស្ត្រ IVF-EC ភាពជោគជ័យដែលយើងទទួលបានគឺមានលក្ខណៈល្អប្រសើរដែលមានស្តង់ដាររបស់វារហូតដល់30% Standard around 30%នឹងសុខភាពកុមារក្រៅពីជំងឺកាចសាហាវមួយចំនួនជំងឺដែលតែងតែយាយីកុមារជាធម្មតានោះគឺជំងឺដែលពាក់ព័ន្ធទៅនឹងអាកាសធាតុ
ដូចជាគ្រុនផ្ដាសាយជាដើម After they were born we have to give him the vaccination បន្ទាប់ពីគេកាត់មកគេត្រូវបានទទួលការចាក់វ៉ាក់សាំងការពារជំងឺផ្សេងៗនិងការព្យាបាលប្រសិនបើគេមានជំងឺយើងបានជួបប្រទះជំងឺជាច្រើនប្រភេទនិងយើងក៏មានវិជ្ជាមណ្ឌលឯកទេសកុមារជាច្រើនផងដែរមូលហេតុចម្បងគឺបណ្ដាលមកពីបម្រែបម្រួលអាកាសធាតុមានន័យថាអាកាសធាតុប្រែប្រួលញឹកញាប់និងដោយសារកត្តាបរិស្ថានជុំវិញផងដែរយើងក៏មានការផ្ដល់នៅការការពារចំពោះអពុកម្ដាយផងដែរដោយយើងផ្ដល់ឲ្យពួកគេនៅព័ត៌មានតាក់ទងទៅនឹងវិធីសាស្ត្រថែទាំក្មេងនៅផ្ទះដូច្នេះបើគេផ្ដល់អាហារគ្រប់គ្រាន់និងបរិស្ថានដែលមានសុវត្ថិភាពដល់កុមារយើងនឹងអាចការការពារពួកគេពីជំងឺផ្សេងផ្សេងបានយើងក៏ផ្ដល់ជូនពួកគេនៅវិធីសាស្ត្រការពារស្បែកនិងអាឡែកស៊ីស្បែកដើម្បីការពារពួកគេពីការកើនឡើងនៅជំងឺអាឡែកស៊ីផ្សេងផ្សេងដែលកើតឡើងចំពោះកុមារ Allergy detection to prevent the allergen stimulation in children យ៉ាងណាក៏ដោយគ្រប់ស្ថានភាពជំងឺទាំងអស់វេជ្ជបណ្ឌិតជំនាញបានផ្ដល់ដំបូន្មានថាការជួបពិភាក្សាជាមួយគ្រូពេទ្យជំនាញដើម្បីធ្វើរោគវិនិច្ឆ័យជាកាយវិការមួយដ៏ប្រសើរដើម្បីឲ្យគ្រូពេទ្យមានឱកាសកាន់តែច្រើននៅក្នុងការព្យាបាលជាមួយគ្នានេះការត្រួតពិនិត្យសុខភាពជាប្រចាំជាប្រការមិនគួរមើលរំលងឡើយ Annual check up is not to find the diseases but it is like a tool to ការពិនិត្យសុខភាពជាប្រចាំមិនមែនដើម្បីពិនិត្យរោគជំងឺទេប៉ុន្តែវាត្រូវបានធ្វើឡើងដើម្បីការពារអ្នកពីជំងឺផ្សេងផ្សេងយើងមានកម្មវិធីពិនិត្យសុខភាពជាច្រើនសម្រាប់បុគ្គលនីមួយនីមួយដែលមានលក្ខណៈសមស្របចំពោះគេយើងព្យាយាមផ្ដល់ជូននូវភាពងាយស្រួលដល់អ្នកជំងឺតាមដែលអាចធ្វើទៅបាននៅពេលអ្នកជំងឺចូលមកដល់ទីនេះដូចអ្នកបានឃើញស្រាប់ហើយថាមានបរិយាកាសល្អដូច្នេះហើយអ្នកជំងឺនឹងមិនមានអារម្មណ៍ភ័យខ្លាចឬ stress នៅពេលមកពិនិត្យសុខភាពក្រៅពីនេះយើងនឹងព្យាយាមជូនអ្នកជំងឺនៅសេវាគ្រប់បែបយ៉ាងនៅជាន់តែមួយបន្ទាប់ពីឆ្លងកាត់ដំណើរការទាំងនេះរួចរាល់ហើយទិន្នន័យនឹងត្រូវបានប្រមូលដោយគិលានុបដ្ឋាយិកាដែលនឹងបញ្ជូនទិន្នន័យនោះទៅកាន់ជំនាញរៀងៗខ្លួនដូចជាមកកាន់រូបខ្ញុំជាដើមបន្ទាប់មកអ្នកជំងឺនឹងត្រូវបាននាំចូលមកក្នុងដើម្បីពិភាក្សាជាមួយគ្រូពេទ្យអំពីលទ្ធផលនិងផ្ដល់ដំបូន្មានតែម្ដង And we will give into the attending physician like me and the doctor the patient will be bring in and talk to the doctor discuss with the doctor the result giving some advice to the patient then we that will be like all in one សម្ពោធត្រូវបានចាត់ទុកថាជាផ្នែកមួយនៃសុខភាពផងដែរការវិវត្តទៅតាមអាយុឬវិវត្តលឿនជាងអាយុជាបញ្ហាមួយដែលមនុស្សជាទូទៅតែងតែព្រួយបារម្ភវិជ្ជបណ្ឌិតជំនាញបានឲ្យដឹងថាការវិវត្តមិនប្រក្រតីនេះគឺបណ្ដាលមកពីបញ្ហាមួយចំនួន
Actually, there are many reasons that make you aging. First of all, the improper nutrition. ជាពិតណាស់វាមានមូលហេតុជាច្រើនដែលធ្វើឲ្យអ្នកឆាប់ចាស់ឧទាហរណ៍របបអាហារមិនសមស្របខ្វះជាតិវីតាមីននិងខ្វះជាតិរ៉ែដែលធ្វើឲ្យមុខងារកោសិកាថយចុះនៅពេលអ្នកមានវ័យកាន់តែចាស់អ្នកនឹងចាប់ផ្ដើមមានបញ្ហាអរម៉ូនឧទាហរណ៍ការថយចុះអរម៉ូនភេទការថយចុះអរម៉ូនលូតលាស់ការថយចុះអរម៉ូនទីរ៉ូអ៊ីតជាដើមអរម៉ូនទាំងនេះនឹងប៉ះពាល់ដល់មុខងារកោសិការបស់អ្នកអ្នកខ្លះរស់ក្នុងបរិយាកាសមិនល្អនឹងមានជាតិពុលច្រើនដូចជាជាតិមេតុសច្រើនពេកនៅពេលដែលអ្នកមានជាតិមេតុសច្រើនពេកនៅក្នុងខ្លួនវានឹងប៉ះពាល់ដល់សុខភាពរបស់អ្នកអ្នកខ្លះមានហ្សែនដែលមានមេរោគប្រសិនបើអ្នកដឹងមុននោះអ្នកនឹងដឹងពីវិធីទប់ស្កាត់គឺវាមានភាពប្រសើរជាងជាទូទៅចំពោះការព្យាបាលដោយប្រើវីតាមីនដូចជាការបំពេញវីតាមីនឬចាក់ថ្នាំវីតាមីនវាក៏មានផលប៉ះពាល់មួយចំនួនដែរប៉ុន្តែមិនធ្ងន់ធ្ងរទេវាអាស្រ័យទៅលើប្រភេទវីតាមីនដែលអ្នកប្រើប្រាស់ដូច្នេះចំពោះការចាក់អរម៉ូនវិញទោះបីយើងប្រើប្រាស់អរម៉ូន 100% ក៏ដោយនៅតែមានបញ្ហាប្រឈមដែរដូចជាមហារីកប៉ុន្តែវាតិចតួចជាងការចាក់អរម៉ូនសពនិមិត្តយ៉ាងណាមិញមុនពេលអ្នកទទួលការព្យាបាលគ្រូពេទ្យនឹងធ្វើការពិនិត្យដើម្បីធ្វើឲ្យប្រាកដថាអ្នកទទួលបានការព្យាបាលដែលល្អបំផុតនិងមានសុវត្ថិភាពបំផុត just to make sure that you will get the best and the safety treatment from our department how to prevent aging process in your body actually លោកវេជ្ជបណ្ឌិតក៏បានផ្ដល់ដំបូន្មានផងដែរថាដើម្បីការពារដំណើរការនៃភាពចាស់ជាដំបូងត្រូវចាប់ផ្ដើមពីរបៀបរស់នៅដោយផ្លាស់ប្ដូរទម្លាប់មិនល្អដូចជាការចូលគេងយប់ជ្រៅពេកជ្រើសរើសរបបអាហារឲ្យបានត្រឹមត្រូវព្យាយាមបរិភោគអាហារសរីរាង្គឲ្យបានកាន់តែច្រើនបរិភោគអាហារណាដែលមានជាតិស្ករតិចជាតិខ្លាញ់តិចពីព្រោះជាតិស្ករគឺជាកត្តាបង្កកាន់តែចាស់ព្រោះជាតិស្ករនឹងទៅបំផ្លាញការសំយោគស្រទាប់កូឡាជែលការធ្វើលំហាត់ប្រាណទៀងទាត់ពីព្រោះការធ្វើលំហាត់ប្រាណនឹងធ្វើឲ្យមានការផលិតអរម៉ូនកាន់តែល្អការហាត់ប្រាណនឹងធ្វើឲ្យសាច់ដុំកាន់តែខ្លាំងហើយអាចដុតជាតិខ្លាញ់បានការពិភាក្សាពីបញ្ហាវ័យចំណាស់ជាមួយនឹងគ្រូពេទ្យជំនាញជាកាយវិការមិនគួរមើលរំលងឡើយដើម្បីឆ្លើយតបទៅនឹងស្ថានភាពជំងឺទាំងឡាយក៏ដូចជាការចូលរួមលើកកម្ពស់សុខភាពមនុស្សជាតិអ្នកវិទ្យាសាស្ត្រគ្រូពេទ្យជំនាញបានប្រឹងប្រែងដោះស្រាយបញ្ហានានាទៅតាមឯកទេសរបស់ខ្លួនតាមរយៈការផ្ដល់ប្រឹក្សាការព្យាបាលកាន់តែប្រសើរនិងសមស្របចំពោះអ្នកជំងឺដែរគាត់ជាជនជាតិខ្មែរនៅស្រុកខ្មែរយើងមានការការិយាល័យតំណាងចំនួន4នៅរាជធានីភ្នំពេញហើយនឹងចំនួន5ទៀតនៅបាត់ដំបងដូច្នេះអ្នកជំងឺដែរគាត់ចង់មកព្យាបាលនៅមន្ទីរពេទ្យរាជធានីគាត់ដំបងគាត់អាចទៅតាក់ទងជាមួយនឹងការការិយាល័យតំណាងរបស់យើងនៅស្រុកខ្មែរបានដែលគាត់អាចពិភាក្សាជាមួយនឹងអ្នកតំណាងរបស់យើងពីព័ត៌មានខ្លះខ្លះអំពីស្ថានភាពជំងឺរបស់គាត់បន្ទាប់ពីនោះខាងការិយាល័យតំណាងរបស់យើងនឹងបញ្ជូនប្រវត្តិជំងឺរបស់គាត់មកខាងមន្ទីរពេទ្យបន្ទាប់មកខ្ញុំនឹងបញ្ជូនឯកសារទាំងនោះទៅដល់ដុកទ័រជំនាញរបស់យើងដើម្បីឲ្យគាត់ធ្វើការពិភាក្សានិងរៀបចំគម្រោងដើម្បីព្យាបាលដល់អ្នកជំងឺបន្ទាប់មកគាត់នឹងនិយាយអំពីការវិលតម្លៃនៅក្នុងការព្យាបាលការចំណាយ
ដល់អ្នកជំងឺអញ្ចឹងខាងខ្ញុំនឹងជម្រាបទៅដល់អ្នកជំងឺវិញទាំងគម្រោងនៅក្នុងការព្យាបាលនិងការវិតម្លៃក្នុងការចំណាយរបស់អ្នកជំងឺអ្នកបកប្រែរបស់យើងសិតតែជាអ្នកដែលមានរៀននៅស្រុកថៃរៀនស្រុកថៃយូរហើយរៀនខ្មែរមកផងជាជនជាតិខ្មែរជាជនជាតិខ្មែរដូច្នេះការបកប្រែយើងមានភាពច្បាស់លាស់ព្រោះយើងរៀនមានយល់ដឹងមានបទពិសោធន៍យ៉ាងណាក៏ដោយការស្វែងរកសេវាព្យាបាលទាន់ពេលវេលាគឺមានន័យថាផ្ដល់ឱកាសកាន់តែច្រើនដល់គ្រូពេទ្យក្នុងការព្យាបាល